អាហារទាំង6ប្រភេទនេះមិនគួរមើលរំលងឡើយសម្រាប់អ្នកដែលមានវ័យចំណាស់បើឈានចូលទៅដល់វ័យ50ឆ្នាំហើយមិនថាតែបុរសឬស្ត្រីនោះទេតែងតែជួបប្រទះនូវបញ្ហាសុខភាពមិនអាចគេចផុតក្រន់តែតិចឬច្រើនតែប៉ុណ្ណោះជាក់ស្ដែងតាមការសង្កេតឃើញមានជំងឺច្រើនប្រភេទដែលតែងតែកើតមានដូចជាជំងឺលើសឈាមជំងឺបេះដូងជំងឺទឹកនោមផ្អែមជំងឺសួតនិងជំងឺមហារីកក្រពេញប្រូស្តាតជាដើមអ្វីបតែជំងឺទាំងនេះយើងមិនអាចគ្រប់គ្រងវាបានប៉ុន្តែក៏មិនមែនមានន័យថាយើងគ្មានវិធីសាស្ត្រនៅក្នុងការពារនោះដែរពោលគឺយើងអាចអនុវត្តវិធីងាយៗដោយចាប់ផ្ដើមផ្លាស់ប្ដូរទម្លាប់នៃការញ៉ាំអាហារដោយបន្ថែមនៅអាហារប៉ុន្មានមុខចាំបាច់ខាងក្រោមនេះក៏អាចជួយកាត់បន្ថយហានិភ័យជំងឺទាំងនេះបានដែរទី1គឺផ្សិតនៅក្នុងរបបអាហារប្រចាំថ្ងៃគួរតែមានវត្តមានមុខម្ហូបណាមួយដែលមានសារធាតុផ្សំជាមួយផ្សិតនេះបញ្ជាក់តាមការលើកឡើងរបស់អ្នកស្រី Leslie Bossie នាយកគ្រប់គ្រងផ្នែកអាហារូបត្ថម្ភកីឡាប្រចាំនៅសាកលវិទ្យាល័យវេជ្ជសាស្ត្រ Pittsburgh សហរដ្ឋអាមេរិកអ្នកស្រីបន្តទៀតថាពពុះអាហារផ្សិតដែលមានកាឡូរីត្រឹមតែ20កាឡូរីប៉ុណ្ណោះនៅក្នុងមួយពែងហើយមានផ្ទុកប៉ូតាស្យូមមានប្រយោជន៍ច្រើននៅក្នុងការប៉ះប៉ូវនៃការខូចខាតដោយសារសូដ្យូមដែលជាផ្នែកមួយបង្កជាជំងឺលើសឈាម2គឺcherry ផ្លែឈើប្រភេទនេះគឺមានមុខងារសំខាន់ជួយកាត់បន្ថយជំងឺរលាកផ្សេងផ្សេងអ្នកស្រី Leslie Bonsi ក៏បានណែនាំក្រុមកីឡាករឲ្យញ៉ាំផ្លែឈើប្រភេទនេះមិនថាជាផ្លែឈើឬក៏ជាទឹកចម្រាញ់ហើយក៏ដោយក្តីសុទ្ធតែមានអត្ថប្រយោជន៍ទៅដល់សុខភាពការសិក្សាមួយបានបង្ហាញនៅក្នុងឆ្នាំ2013បានបញ្ជាក់ថាការញ៉ាំទឹកផ្លែឈើនេះគឺអាចជួយរួមចំណែកនៅក្នុងការជួយពង្រឹងទៅដល់សមត្ថភាពសាច់ដុំរារាំងការរលាកនិងកាត់បន្ថយភាពតានតឹងដែលបង្កឡើងពីអុកស៊ីតកម្មដែលបណ្ដាលមកពីការហាត់ប្រាណនិងការកាត់បន្ថយការឈឺចាប់ផងដែរជាធម្មតាយើងអាចញ៉ាំផ្លែឈើនេះបានយ៉ាងហោចណាស់10ផ្លែនៅក្នុងមួយថ្ងៃដែលអាចជួយទៅដល់សុខភាពបានទី3គឺសុទ្ធសម្រាប់បុរសដែលមានអាយុចាប់ពី50ឆ្នាំឡើងសមត្ថភាពសាច់ដុំនៅផ្នែកផ្សេងផ្សេងនៅក្នុងរាងកាយនឹងថយចុះដូច្នេះសុទ្ធគឺជាប្រភេទអាហារល្អបំផុតសម្រាប់ទ្រទ្រង់សុខភាពព្រោះអាហារប្រភេទនេះគឺមានផ្ទុកទៅដោយប្រូតេអ៊ីនខ្ពស់ក្រៅពីនេះសុទ្ធក៏មានផ្ទុកទៅដោយសារជាតិលូទីនដែលអាចកាត់បន្ថយហានិភ័យនៃជំងឺភ្នែកឡើងបាយដែលអាចបណ្ដាលឲ្យងងឹតភ្នែកការបន្ថែមមុខម្ហូបនេះសម្រាប់អាហារ3ពេលគឺជារឿងល្អសម្រាប់សុខភាពទី4គឺផ្លែ berry ផ្លែ berry គឺមានតួនាទីសំខាន់នៅក្នុងការជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកបានតាមការសិក្សាស្រាវជ្រាវនៅក្នុងឆ្នាំ2013បានបញ្ជាក់ថាផ្លែឈើប្រភេទនេះមិនថាតែ berry ក្រហមខៀវនោះទេសុទ្ធតែមានសមត្ថភាពក្នុងការទប់ស្កាត់បញ្ហារលាកដែលជាហេតុចម្បងឈានទៅដល់ការកើតជំងឺមហារីកការញ៉ាំផ្លែ berry អាចជាផ្លែ berry ក្រៀមស្រស់ឬក៏ជាទឹកសុទ្ធសឹងតែអាចជួយសុខភាពដូច្នេះយើងក៏អាចច្នៃទៅតាមចំណូលចិត្តបន្ថែមចូលទៅក្នុងរបបអាហារប្រចាំថ្ងៃសម្រាប់សុខភាពបានផងដែរទី5គឺផ្លែប៊ឺបើគិតទៅផ្លែប៊ឺគឺមានអត្ថប្រយោជន៍ជាច្រើនទៅដល់សុខភាពតាមការសិក្សាថ្មីបានរកឃើញថាការញ៉ាំផ្លែប៊ឺយ៉ាងហោចណាស់ឲ្យបាន2ពេលនៅក្នុងមួយសប្តាហ៍អាចធ្វើឲ្យសុខភាពបេះដូងល្អប្រសើរពីព្រោះថាសារធាតុចិញ្ចឹមដែលមាននៅក្នុងផ្លែប៊ឺគឺមានផ្ទុកទៅដោយសារធាតុខ្លាញ់មិនឆ្អែតដែលមានអត្ថប្រយោជន៍ខ្លាំងជួយរក្សាកម្រិតកូឡេស្តេរ៉ុលនៅក្នុងឈាមហើយនេះហើយអត្ថប្រយោជន៍អាចជាតម្រូវការចាំបាច់សម្រាប់វ័យ50ឆ្នាំឡើងលើពីនេះទៅទៀតប្រភេទផ្លែឈើមួយនេះក៏ត្រូវបានអ្នកជំនាញផ្នែកសុខភាពណែនាំផងដែរសម្រាប់អ្នកដែលធ្វើការសម្រកគីឡូ6គឺសណ្តែកក្រហមសណ្តែកក្រហមគឺជាបណ្ដុំនៃប្រូតេអ៊ីនផងដែរប្រូតេអ៊ីនតូចៗទាំងនេះគឺមានអត្ថប្រយោជន៍ជាច្រើននៅក្នុងឈាមដែលអាចជួយរក្សាជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមប្រភេទទី2តាមការសិក្សាបែបវិទ្យាសាស្ត្របានចេញផ្សាយលទ្ធផលកាលពីឆ្នាំ2014បានបញ្ជាក់ផងដែរថាការញ៉ាំទឹកសណ្តែក3ទៅ4ពែងជារៀងរាល់ថ្ងៃគឺអាចកាត់បន្ថយកម្រិតកូឡេស្តេរ៉ុល LDL អាក្រក់បាន 5% ដែលអាចកាត់បន្ថយហានិភ័យនៃជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាលបើសម្រាប់អ្នកដែលមានជំងឺទឹកនោមផ្អែមគួរញ៉ាំមួយពែងក្នុងមួយថ្ងៃគឺជាការល្អពីព្រោះវាអាចកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមបានអត្ថបទនេះដកស្រង់ពី Hello Group Pen ពេញចិត្តវីដេអូកុំភ្លេចចុច Like ម្នាក់មួយចង់បានវីដេអូបន្ថែមកុំភ្លេចចុច Subscribe ប្រសិនចង់ឲ្យមិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកបានទទួលបាននូវព័ត៌មាននេះសូមកុំភ្លេច Share ចែករំលែកទៅដល់ពួកគាត់ផងដែរអរគុណជម្រាបលា